តើលោក Joe Biden ដែលរងសម្ពាធនឹងផ្លាស់ប្ដូរចិត្តដែរឬទេប្រធានាធិបតីលោក Joe Biden ត្រូវគេរាយការណ៍អំពីភាពឯកោរបស់លោកដែលមិនធ្លាប់មានទាល់តែសោះក្នុងពេលដែលមន្ត្រីជាន់ខ្ពស់សេតាវិមាននិងមន្ត្រីធ្វើយុទ្ធនាការឃោសនាឲ្យរូបលោកក៏កំពុងតែមានជំនឿជឿជាក់ថាមានតែវិធីមួយគត់ចំពោះរូបលោកគឺការបោះបង់ចោលយុទ្ធនាការប្រកួតប្រជែងក្នុងពេលឆាប់ឆាប់កមុខនេះដើម្បីស្ដារប្រជាប្រិយភាពគណៈបកប្រជាធិបតេយ្យអភិបាលគណៈបកប្រជាធិបតេយ្យម្នាក់ដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយមន្ត្រីគណៈបកប្រជាធិបតេយ្យបានបញ្ជូនសារតាមមន្ត្រីស្និទ្ធនឹងលោក Joe Biden ជាមួយការបញ្ជាក់នៅថ្ងៃប្រហោះទី18កក្កដាថារយៈពេល72ម៉ោងទៅមុខទៀតនេះគឺមានទំហំធំធេងណាស់គេមិនអាចបន្តយូរថែមទៀតបានទេនៅក្នុងបទសម្ភាសជាមួយ CNN មានប្រភពជាច្រើនដែលបានដឹងអំពីផ្ទៃក្នុងមន្ត្រី West Wing ក្នុងសេតាវិមាននិងក្រុមយុទ្ធនាការបានបង្ហាញថាពួកគេឥឡូវនេះបាននិយាយអំពីការទទួលយកយ៉ាងទូលំទូលាយថាពេលវេលាសេសសល់របស់លោក Joe Biden ដើម្បីការប្រកួតប្រជែងក្នុងឆ្នាំ2024គឺពិតជាមិនអាចនឹងតស៊ូបានទៀតឡើយទូរទស្សន៍ CNN បានដកស្រង់សម្ដីមន្ត្រីជាន់ខ្ពស់ម្នាក់ក្នុងគណៈបកប្រជាធិបតេយ្យដែលបាននិយាយថាមនុស្សរាល់គ្នាក្នុងលក្ខណៈជាឯកជនពួកគេបាននិយាយនៅការឃើញអំពីការពិតនេះគ្រប់គ្នាពួកគេមានអារម្មណ៍និងបានមើលឃើញថាជញ្ជាំងបានបិទជិតទៅហើយលោក Joe Biden អាយុ81ឆ្នាំបានរងនឹងសម្ពាធដែលចោទថាវ័យចាស់ជរារបស់លោកគឺជាឧបសគ្គជាពិសេសក្រោយកិច្ចពិភាក្សាដេញដោលតទល់លើកដំបូងថ្ងៃទី27មិថុនាជាមួយនឹងលោក Donald Trump នោះបន្ទាប់ពីសម្ពាធនេះនៅមិនទាន់បានដោះស្រាយសម្ពាធមួយទៀតបានមកដល់ជាបន្ថែមទៀតនោះគឺបន្ទាប់ពីមានគ្រោះថ្នាក់វិបាកប៉ះពាល់ដល់ជីវិតរបស់បេក្ខជនប្រធានាធិបតីនៃដៃគូប្រកួតប្រជែងគឺលោក Donald Trump ក្នុងព្រឹត្តិការណ៍ថ្ងៃទី13កក្កដានោះមកក៏មានការរិះគន់យ៉ាងខ្លាំងក្លាថាវាអាចបណ្តាលមកពីវោហារសាររបស់លោក Joe Biden និងក្រុមធ្វើយុទ្ធនាការរបស់គណបកប្រជាធិបតេយ្យគណៈសម្ពាធពីរនៅកំពុងបង្កភាពវិលវល់រឿងធំមួយទៀតដែលคล้ายជាសម្ពាធទី3បានមកដល់នោះគឺវ័យចាស់ជរារបស់លោកអាយុ81ឆ្នាំបានរងនឹងការឆ្លងនឹងជំងឺ COVID-19 ក្នុងស្ថានភាពដែលលោកកំពុងចង់បង្ហាញឲ្យគេឃើញថាលោកមានសុខភាពល្អមានកម្លាំងពលំនិងស្មារតីអង់អាចដើម្បីធ្វើការដឹកនាំប្រទេសរយៈពេល4ឆ្នាំទៅមុខថែមទៀតនោះCNN បានដកស្រង់សម្ដីមន្ត្រីជាន់ខ្ពស់គណៈបកប្រជាធិបតេយ្យម្នាក់ទៀតដែលនៅក្បែរសេតាវិមានបានពណ៌នាថាលោក Joe Biden លោកបានរងនឹងភាពឯកោទៅហើយចាប់តាំងពីមានការជជែកដេញដោលជុំទី1របស់បេក្ខជនប្រធានាធិបតីកាលពីថ្ងៃទី27ខែមិថុនានោះមកប្រភពជាច្រើនបាននិយាយថាសូម្បីតែទីប្រឹក្សាជាន់ខ្ពស់បំផុតមួយចំនួនរបស់លោក Joe Bidenរួមទាំងលោកស្រីទីប្រឹក្សាអានីតាដានលោកមេធាវីបបោល
និងប្រធានយុទ្ធនាការលោកស្រី Jean O'Malley Dillon សត្វបានប្រជុំមុខនឹងភាពខឹងសម្បារបស់ក្រុមគ្រួសារលោកប្រធានាធិបតីបន្ទាប់ពីមានកិច្ចពិភាក្សាថ្ងៃទី27មិថុនានោះមកទីប្រឹក្សាកំពូលទាំង3នេះត្រូវគេចាត់ទុកថាគឺជាផ្នែកមួយនៃខែលការពារដ៏រឹងមាំជួយការពារលោកប្រធានាធិបតីប៉ុន្តែពួកគេបែរជារងនឹងការស្ដីបន្ទោសដោយសារតែការជំរុញឲ្យលោក Joe Biden ដែលពេលនោះមិនមានសុខភាពល្អឲ្យឡើងធ្វើកិច្ចពិភាក្សាដេញដោលជាមួយនឹងលោក Donald Trump ក្នុងពេលនោះក្រោយមានការស្ដីបន្ទោសដាក់លើមនុស្សស្មោះត្រង់ដែលជាខែលតែងជួយការពារលោក Joe Biden នោះមកសេចក្តីរាយការណ៍បានបង្ហាញនូវការជ្រៀតជ្រែកកិច្ចការពីរង្វង់មនុស្សនៃក្រុមគ្រួសាររបស់លោក Joe Biden ដើម្បីចូលមកជួយស្ដារស្ថានភាពចាញ់ប្រៀបលោក Joe Biden ប៉ុន្តែវត្តមានរបស់សមាជិកក្នុងគ្រួសារបានប៉ះពាល់នឹងកិច្ចការរបស់ក្រុមមនុស្សនៃខែលការពារដ៏ស្មោះត្រង់នោះបញ្ហានោះបាននាំឲ្យមានជាបញ្ហានៃអំណាចប្រទីងប្រទង់គ្នាការបង្កបពួកនិងបង្កើតរូបភាពកាន់តែសង្ស័យបែកបាក់នៅក្នុងរង្វង់ផ្ទៃក្នុងគណៈកាស្ទុងមតិបានបង្ហាញថាប្រជាប្រិយភាពរបស់លោក Joe Biden កាន់តែបន្តធ្លាក់ចុះរីឯលោក Donald Trump ក៏កំពុងតែមានប្រៀបខ្លាំងជាងលោក Joe Biden ក្នុងពេលនេះដែរមានសំណួរពីក្រុមសារព័ត៌មានដែលចង់ដឹងអំពីរឿងប្រទៀងប្រទង់អំណាចគ្នានេះប៉ុន្តែមន្ត្រីនាំពាក្យសេតាវិមានលោក Andrew Bates បាននិយាយថាលោក Joe Biden មានមោទនភាពចំពោះក្រុមមនុស្សដែលលោកបានបង្កើតនិងពួកគេសុទ្ធតែមានសមត្ថភាពជួយធ្វើការងារនៅពាត់ជំនាញខ្លួនរបស់លោកមន្ត្រីនាំពាក្យដដែលបាននិយាយថាលោក Joe Biden មិនបានធ្វើការផ្លាស់ប្ដូរចំពោះក្រុមទីប្រឹក្សាដែលតែងស្មោះត្រង់ប្រាប់លោកអំពីការពិតនិងរឿងរ៉ាវនានាទាំងអស់អំពីហេតុការណ៍ទាំងឡាយដែលបានកើតឡើងទាំងអស់នោះឡើយពាក់ព័ន្ធចំពោះការស្ទង់មតិដែលបង្ហាញនៅការធ្លាក់ចុះប្រជាប្រិយភាពរបស់លោក Joe Biden នោះមន្ត្រីធ្វើយុទ្ធនាការឃោសនាបានបង្ហាញនៅការមិនទាន់ជឿជាក់នៅឡើយទេមន្ត្រីនាំពាក្យយុទ្ធនាការឃោសនាបោះឆ្នោតគណបកប្រជាធិបតេយ្យលោក Kevin Munoz លោកបានថ្លែងថានៅក្នុងទីស្នាក់ការគណបកប្រជាធិបតេយ្យនេះមានការធ្វើកិច្ចការជាខ្លាំងណាស់លើយុទ្ធនាការដែលគេជឿថាគណបកប្រជាធិបតេយ្យនឹងអាចឈ្នះទៅលើរូបលោក Donald Trump លោកបន្តថាអ្នកធ្វើយុទ្ធនាការឃោសនាមានមោទនភាពចាត់ទុកកិច្ចការដែលពួកគេបានធ្វើគឺជារឿងសំខាន់នឹងកិច្ចការដែលពួកគេបានធ្វើគឺដើម្បីជោគវាសនានៃលទ្ធិប្រជាធិបតេយ្យប៉ុន្តែគណៈក្រុមយុទ្ធនាការរំពឹងថាពួកគេនឹងធ្វើកិច្ចការទាំងនោះដើម្បីការឈ្នះលើលោក Donald Trump នោះសម្ពាធបង្ខំឲ្យលោក Joe Biden ក៏មានកាន់តែកើនឡើងថែមទៀតផងដែរអតីតប្រធានាធិបតីអាមេរិកលោក Barack Obamaលោកត្រូវបានគេរាយការណ៍ថាសម្បីទៅរូបលោកក៏ដោយក៏លោកបានប្រាប់ក្រុមសម្ព័ន្ធមិត្តថាលោក Joe Biden ត្រូវតែពិចារណាឡើងវិញថាតើត្រូវបន្តការប្រកួតប្រជែងនៅសេតវិមានទៀតឬយ៉ាងណាក្នុងពេលដែលលោកកំពុងថាត់ក្នុងការធ្វើចតលិស័ករស់នៅដាច់តែឯងនៅក្នុងគេហដ្ឋាន Relobox Beach ក្នុងរដ្ឋ Delaware ដោយសារតែការឆ្លងនឹងជំងឺ COVID-19 នោះ
សេចក្តីរាយការណ៍របស់ The Economic Times ថ្ងៃទី18កក្កដាបាននិយាយដែរថាសូម្បីតែលោកស្រី Nancy Pelosi អតីតប្រធានសភាតំណាងរាស្ត្រដែលជាមនុស្សជិតស្និទ្ធជាទីបំផុតរបស់លោក Joe Biden ក៏លោកស្រីបានថ្លែងឲ្យលោក Joe Biden បោះបង់ចោលការប្រកួតប្រជែងនេះផងដែរ CNN បានរាយការណ៍ថាលោកស្រីបានបញ្ជាក់ថាលោក Joe Biden មិនអាចឈ្នះលើការបោះឆ្នោតនោះបានទេនឹងថាភាពចចេះនៃការឈោះឈ្មោះរបស់លោកនោះទៀតនឹងអាចប៉ះពាល់ដល់ឱកាសនៃការដណ្ដើមកៅអីសភាតំណាងរាស្ត្ររបស់គណៈបកប្រជាធិបតេយ្យថែមទៀតបេក្ខភាពឈោះឈ្មោះជាប្រធាននាយកប្រដ័យរបស់លោក Joe Biden កំពុងស្ថិតនៅលើស្ថានភាពដ៏ស្រួចស្រាលបំផុតមួយគណៈមន្ត្រីគណៈបកប្រជាធិបតេយ្យនៃគន្លឹះកាច់ចង្កូតសំខាន់សំខាន់បានចង់ឲ្យរូបលោកសម្រាប់ពីការងារនេះនិងប្រគល់ភារកិច្ចទៅឲ្យអ្នកផ្សេងមន្ត្រីជាន់ខ្ពស់គណៈបកប្រជាធិបតេយ្យក្នុងសភាតំណាងរាស្ត្រមេដឹកនាំសម្លេងភាគច្រើនក្នុងស្ថាប័នប្រសិទ្ធភាពលោក Chuck Schumer និងមេដឹកនាំសម្លេងភាគតែកស្ថាប័នសភាតំណាងរាស្ត្រលោក Hakeem Jeffries សត្វបានជួបជាមួយនឹងលោក Joe Biden វេលាថ្មីថ្មីចុងក្រោយនេះជាមួយនឹងសម្ដីដាស់តឿនថាបេក្ខភាពជាប្រធានាធិបតីរបស់លោកកំពុងគំរាមដល់អនាគតនយោបាយរបស់គណៈបកប្រជាធិបតេយ្យជាខ្លាំងណាស់តាមរយៈការបោះឆ្នោតខែវិច្ឆិកាកមុខនេះសេចក្តីរាយការណ៍ចុងក្រោយបានបង្ហាញថាសមាជិកប្រសិទ្ធិគណៈបកប្រជាធិបតេយ្យនៃរដ្ឋ Montana លោក John Tester គឺជាសមាជិកចុងក្រោយម្នាក់ទៀតដែលបានអំពាវនាវឲ្យលោក Joe Biden បញ្ចប់ការប្រកួតប្រជែងឈរឈ្មោះរបស់ខ្លួនដោយទុកឲ្យអ្នកឈរឈ្មោះថ្មីមកបន្តជំនួសវិញសេចក្តីរាយការណ៍ព័ត៌មានមួយរបស់ Asos News ក្នុងសហរដ្ឋអាមេរិកបានផ្សាយដកស្រង់សម្ដីរបស់មន្ត្រីជាន់ខ្ពស់មួយក្នុងគណៈបកប្រជាធិបតេយ្យដែលនិយាយថាលោក Joe Biden នឹងអាចទម្លាក់ចោលការប្រកួតប្រជែងនេះនាចុងសប្តាហ៍នេះគ្រាដល់ការផ្សាយ NBC របស់អាមេរិកបានដកស្រង់សម្ដីមន្ត្រីស្និទ្ធនឹងលោក Joe Biden ម្នាក់ទៀតដែលនិយាយថាយើងកាន់តែឈានដល់ចិត្តទីចុងបញ្ចប់ហើយទោះជាយ៉ាងណាក៏ដោយក្រុមយុទ្ធនាការឃោសនារបស់លោក Joe Biden នៅតែសម្រួចការតាំងចិត្តជាដដែលដោយនិយាយថាលោក Joe Biden នៅតែបន្តឈរឈ្មោះប្រកួតប្រជែងជាដដែលដោយគ្មានថ្ងៃចុះចាញ់ឡើយលោក Donald Trump បញ្ចេញមុខជាសាធារណៈក្រោយការរួចជីវិតពីការប៉ុនប៉ងបាញ់សម្លាប់លោក Donald Trump បានបង្ហាញមុខជាលោកដំបូងក្រោយការរួចជីវិតអំពីអំពើប៉ុនប៉ងបាញ់សម្លាប់ក្នុងព្រឹត្តិការណ៍ថ្ងៃទី13ខែកក្កដាលោកបានទទួលយកការតែងតាំងជាផ្លូវការនៅថ្ងៃប្រហោះទី18កក្កដាធ្វើជាបេក្ខជនប្រធាននាយកប្រដ័យរបស់គណៈបក្សសាធារណរដ្ឋនឹងបានធ្វើសន្ទរកថាមួយប្រាប់អ្នកចូលរួមនៅហេតុការកើតឡើងវេលាល្ងាចថ្ងៃដែលមានអំពើប៉ុនប៉ងបាញ់សម្លាប់រូបលោកនៅពេលនោះ I rose surrounded by secret service The crowd was confused because they thought I was dead and there was great great sorrow I could see that on their faces as I looked out They didn't know I was looking out they thought it was over but I could see it I wanted to do something to let them know I was okay. I raised my right arm, looked at the thousands and thousands of people that were breathlessly waiting, and started shouting, fight, fight, fight. លោក Donald Trump បានថ្លែងក្នុងពេលនោះថា
ខ្ញុំត្រូវបានលើគ្រាឡើងដោយក្រុមសំណាក់ទស្សនិកជនក្នុងវងមនុស្សមានការជ្រួលចង់ដឹងថាតើមានអ្វីដែលកើតឡើងពីព្រោះមានការគិតថាខ្ញុំបានបាត់បង់ជីវិតទៅហើយវាជាហេតុការណ៍ដ៏សោកស្ដាយមួយខ្ញុំអាចមើលឃើញក្តីទុក្ខព្រួយទាំងនោះតាមរយៈទឹកមុខរបស់ពួកគេទាំងឡាយពួកគេបានគិតថាជីវិតខ្ញុំត្រូវបានបញ្ចប់ហើយនៅពេលនោះប៉ុន្តែនៅពេលនោះខ្ញុំក៏គិតថាត្រូវតែធ្វើអ្វីមួយដើម្បីឲ្យអ្នកទាំងឡាយបានឃើញថាខ្ញុំបានរស់រានមានជីវិតហើយពេលនោះខ្ញុំបានលើកដៃខាងស្ដាំឡើងទៅលើមើលទៅកាន់មនុស្សរាប់ពាន់នាក់ដែលកំពុងអត់ដង្ហើមរង់ចាំមើលថាតើមានអ្វីកើតឡើងហើយខ្ញុំបានស្រែកថាប្រយុទ្ធប្រយុទ្ធប្រយុទ្ធនៅក្នុងហេតុការណ៍បាញ់ប្រហារនោះបរិភពម្នាក់បានស្លាប់និង2នាក់រងរបួសចំណែកខ្មាន់កំភ្លើងត្រូវបានបាញ់សម្លាប់ដោយក្រុមសម្ងាត់ Sniper នៅក្នុងពេលនោះលោក Donald Trump បានថ្លែងរំលឹកប្រាប់អ្នកចូលរួមមហាសន្និបាតនៅហេតុការណ៍កើតឡើងជាបន្តទៀតថាពេលដែលខ្ញុំឮសំឡេងហោះវូដ៏ខ្លាំងហើយបានទទួលអារម្មណ៍ថាមានអ្វីមួយមកបុកយ៉ាងខ្លាំងនៅលើត្រចៀកខាងស្ដាំរបស់ខ្ញុំខ្ញុំនិយាយទៅកាន់ខ្លួនឯងថាវ៉ាវតើវាជាស្អីហ្នឹងនោះគឺជាក្របកំភ្លើងមួយក្របខ្ញុំបានយកដៃស្ដាំរបស់ខ្ញុំទៅប៉ះត្រចៀកខ្ញុំទម្លាក់ខ្លួនចុះហើយបាត់ដៃរបស់ខ្ញុំប្រឡាក់ដោយឈាមនឹងពេលនោះឈាមបានហូរមកលើកន្លែងនោះខ្ញុំដឹងភ្លាមថាវាមានគ្រោះថ្នាក់ធ្ងន់ធ្ងរណាស់ដែលយើងបានថាត់ក្រោមការវាយប្រហារលោកបន្តថាក្របកំភ្លើងបានហោះមកជាបន្តគណៈភ្នាក់ងារសង្កាត់ដ៏ក្លាហានបានប្រញាប់ប្រញាល់ឡើងទៅកាន់ឆាកវេទិកាក្នុងសភាពដែលកំពុងមានគ្រោះថ្នាក់នោះពួកគេបានទ្រោកមកលើខ្ញុំដើម្បីអោបការពារអាយុជីវិតខ្ញុំឈាមហូរមកកាន់តែច្រើនប៉ុន្តែទោះជាយ៉ាងណាក៏ដោយខ្ញុំមានអារម្មណ៍ថាខ្ញុំមានសមត្ថភាពខ្លាំងណាស់ពីព្រោះខ្ញុំមានព្រះជាម្ចាស់ថាត់នៅជាមួយខ្ញុំលោក Donald Trump បានថ្លែងថាអ្វីដែលអស្ចារ្យនោះគឺថានៅមុននឹងមានការបាញ់នោះប្រសិនបើលោកមិនបានងាកក្បាលភ្លាមៗទេក្របកំភ្លើងរបស់ឃាតករនឹងពិតជានឹងបញ្ចំរូបលោកជាមិនខានឡើយហើយលោកបញ្ជាក់ត្រង់ចំណុចនេះថាម្លេះសំខ្ញុំក៏នឹងបន្តនៅជាមួយអ្នកទាំងអស់គ្នាវេលាយប់នេះឡើយសន្ទរកថារបស់លោក Donald Trump ត្រូវគេរាយការណ៍ថាបានធ្វើឲ្យក្រុមអ្នកគាំទ្ររបស់លោកមានការរំជើបរំជួលយ៉ាងខ្លាំងនាពេលនេះពាក្យស្លោកប្រយុទ្ធនិងប្រយុទ្ធរបស់លោក Donald Trump កំពុងតែពេញនិយមជាខ្លាំងដើម្បីដាស់ទឹកចិត្តគណៈបកសាធារណរដ្ឋក្នុងការបោះឆ្នោតផ្ដួលការដឹកនាំរបស់គណៈបកប្រជាធិបតេយ្យកូនប្រុសរបស់លោក Donald Trump ម្នាក់បានប្រើពាក្យប្រយុទ្ធនេះនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតឆ្នាំ2024លោក Donald John Trump ដែលជាកូនប្រុសនោះបានថ្លែងតាមបណ្ដាញសង្គមថាឪពុករបស់លោកប្រើពាក្យស្លោកប្រយុទ្ធនិងលោកបានលើកដំកើងវីរភាពលោក Donald Trump ដែលជាឪពុកថាជាមនុស្សដែលមានទឹកចិត្តក្លាហានខ្លាំងណាស់They say you can't truly know how you'll respond in a moment of danger until you're actually confronted with it. So what was my father's instinct as his life was on the line? Not to cower, not to surrender, but to show for all the world to see that the next American president has the heart of a lion.
My father raised his fist into the air. He looked out at the crowd. And what did he say?